បានបូតមកទនីមបែនឺតហ្នឹងព្រោះសូមចូលរួមចំពោះសាររបស់ញោមអៃដងប្រធានសមាធិតកតោនឹងយុទ្ធនាការនារិកាដែលជាតម្លៃទឹកចិត្តពុទ្ធសាសនាមានប្រពៃណីអ៊ីចឹងដែរពេលនេះត្រង់ថាធ្វើរបស់ដែលមិនមានតម្លៃឲ្យមានតម្លៃរបស់ដែលអត់ខ្លឹមសារឲ្យមានខ្លឹមសាររបស់សម្ពុទ្ធជីវោគឺថាជាធម្មតាបើសិនណាគេយើងអត់ចេះធ្វើអត់មានតម្លៃដើម្បីធ្វើជាកឋិនវាគ្រាន់តែជាកណាត់ធម្មតាទេប៉ុន្តែដល់ពេលម្នាក់ចេះធ្វើមានប្រាជ្ញាធ្វើទៅមានតម្លៃហើយមានបុណ្យធម៌ធ្វើជាតម្លៃនៃសាមគ្គីធម៌ដល់ក្នុងមានតម្លៃសាមគ្គីធម៌នៅក្នុងនឹងចឹងខ្លាជឿជាក់ថាតបៃសាមគ្គីធម៌ដែលនៅអាយដមប្រធានលើកមកមានលក្ខណៈបែបប្រពុទ្ធសាសនារឿងកឋិនដែលតម្លៃសាមគ្គីរវាងប្រសង់និងពុទ្ធបរិស័ទដែលធ្វើដូចជាសម្ពុទ្ធកឋិនអីចឹងឲ្យជារបស់ដែលជារបស់យ៉ាងណារបស់អត្តក្លឹមតាបានន័យថារបស់នឹងបើក្រំតែយោទៅប្រគេននេះវាក្រំតែជាកណាត់ជាពលធម្មតាទេបើតែទៅចាត់ចែងឲ្យត្រូវតាមគួនស្នាក់គួនមីន័យត្រូវខែត្រូវឆ្នាំឲ្យប្រសងក្រាមក្រមអីត្រឹមត្រូវទៅវាមានតម្លៃជារបស់ដែលជាសម្ពុទ្ធកឋិនតែមានអានិសង្សហើយមានអានិសង្សក្រៃលែងជាងសម្ពុទ្ធទីណាទាំងអស់យ៉ាងនេះបាទថាសូមអបអរសាទរចំពោះដែលយុទ្ធនាការរបស់ញោមដែលមានលក្ខណៈស្របនឹងប្រពុទ្ធសាសនាហើយតម្លៃខាងក្នុងគឺសំខាន់ណាស់បងខាងក្រៅអត់មកក៏ជាមនុស្សចូលចិត្តខាងក្នុងដែរមិនមែនចូលចិត្តខាងក្រៅទេញោមញាតញោមចង់មានលុយរាប់លានមកអត់ព្រឺទេគុំថាលុយយកមកបង្ហាញស្មាតបានមកអត់ចូលចិត្តអញ្ចឹងមកចូលចិត្តតែខាងក្នុងបានធ្វើអីបានធ្វើអ្វីជំនួសល្អអត់សំខាន់ល្អអត់ស្មោះត្រង់អត់បានធ្វើអីពិតអត់គឺក៏និយាយជាមនុស្សអ៊ីពូក្រេតឬក៏ហ្វេអញ្ចឹងបើដឹងថាមកដឹងថាជាមនុស្សហ្នឹងនិយាយមិនចេះធ្វើចេះអានេះអស់ហើយអស់ចង់ចាប់អារម្មណ៍ចាប់អារម្មណ៍ត្រង់ថាខាងក្នុងតាមមើលខាងក្នុងយើងមានណាខាងក្រៅសបូហូហៀស្អីក៏មានដែរតែយើងខ្វះខាងក្នុងអញ្ចឹងអ្វីដែលញោមប្រធានមាននេលការហ្នឹងមិនមើលខាងក្រៅដឹងទេមើលដល់ខាងក្នុងទឹកចិត្តទៅឃើញថាវិជាទឹកចិត្តសាមគ្គីជាមួយបងប្អូនខ្មែរយើងហើយជឿថាទឹកចិត្តសាមគ្គីនោះបើអ្នកយល់ជ្រាបទៅគេយល់ថាមានតម្លៃក្រៃដែរចឹងវាមានតម្លៃជាងរបស់អីដែលយើងគិតថាមានតម្លៃដោយគ្រាន់តែសម្បកក្រៅជាពេជ្រជាមាសអីគឺជាតម្លៃក្រឹបត្រឹមតែសម្បកក្រៅតែតម្លៃក្នុងខាងក្នុងបេះដូងខាងក្នុងទឹកចិត្តខាងក្នុងសាមគ្គីធម៌មេត្តាធម៌ដែលមាននៅក្នុងនារិកានឹងវាមានតម្លៃដែលមិនអាចកាត់ថ្លៃបានអញ្ចឹងវាស្របនឹងព្រះពុទ្ធសាសនាដែរអត្តាសូមជួបរួមអបអរសាទរហើយនឹងគាំទ្របងសាទរសូមជម្រាបទូលជាយោគទាំងអស់នឹងសូមជម្រាបទូលឲ្យតាមសំណេរីអាចមានស្ថាវរិននៅសហការីទាំងអស់ហើយបញ្ញគមកណាគ្រូបន្ថនហើយនឹងគ្រូវណ្ណឺជាព្រះមហាធិរៈដែលមានការសិក្សារិសុទ្ធទេដល់បានច្រើនហើយចង់និយាយអំពីយោគអាចមសរទីដែលគាត់មានទស្សនៈល្អហើយអាចមកចាប់អរំថាគាត់ប្រើរបស់មិនខ្លៃទេប៉ុន្តែរបស់នេះគាត់រក្សាបានយូរណាគាត់មិនចង់បង្ហាញអំពីអ្វីជារបស់ខ្លៃខ្លៃអីប៉ុន្តែគាត់ចង់បង្ហាញអំពីអ្វីដែលខ្លៃក្នុងផ្លូវចិត្តជាពិសេសគឺឲ្យដល់ពិសេសទស្សនៈល្អល្អទស្សនៈនយោបាយល្អល្អពិធីដឹកនាំពិធីអតិថិធ្វើឲ្យវិជ្ជាពលរដ្ឋខ្មែរយើងជាសហគមន៍អានេះគឺប្រសើរខ្ញុំសូមជូនគំរូឲ្យសូមគំរូនៃគំនិតទាំងអស់នេះដែលមានចំពោះចិត្តខ្មែរយើងផងហើយសូមបញ្ចប់សូមឲ្យបងប្អូនទាំងអស់ជួយគំរូគាត់នៅការនិរថាយោមានការនេះដើម្បីជាការសាមគ្គីខ្មែរយើងទាំងអស់គ្នាបងកណ្ដាលគាត់ធ្វើនេះអាត្មាយល់ថាជាការបង្ហាញភាពទឹកចិត្តសាមគ្គីខ្មែរទាំងអស់របស់ឲ្យខ្មែរយើងដឹកនោះខ្មែរយើងនៅស្ងប់នៅស្ងៀមយើងត្រូវតែតស៊ូមកទេយុវបាទទាំងអស់គ្នាបង
ជូនពរដល់ញាតិញោមជាពុទ្ធបរិស័ទនិងឯកឧត្តមសង្ឃទីទឹកនាំមាននយោបាយដើម្បីជាតិសាសន៍វិញតទៅទៀតសូមឲ្យជាតិសាសន៍យើងបានលេចរុងរឿងនៅលើឆាកអន្តរជាតិសាធុសាធុ